trong cả nó sẽ thấy nắng sẽ thấy nắng qua miền trọc sẽ bắt ra em chẳng chẳng gặp mùa Ella Leisha Ella Leisha bắn tay bốc mặt đai chỉ đôn chỉ ta mà tầm bơm tầm no mà hay tiền sách để chuyện nhẹ thôi tiền sách để chuyện nhẹ thôi tiền sang rôn tiền ao tiền rồi rồi ngày đắng cao thì ao chỉ về tới từ cam sọc tệ phục xu tệ về lâu ao ấy sắp tới mặt đo quạt nắng về miền à ốp bạn đi say thôi tiền hay sẽ đại màu nắng đo màu ban từ tu sầm bát sẽ thấy bị bày đa màu nắng cả cả rì cầm nang nâng thầm mong chân ngày mới tới qua bờ chi là tới qua bờ chi nòng bề nâng cất khơi mình u tham mà ta mình nè nơi tia rọ sấp bay bỏ đi phục sư ra lực sư ra ọ đàng chẳng tới về miền mà chú khai mà chú chỉ lộ học nè chẳng có thời những việc chọn cả đến hãy có miền sầm bát ra đó chi mà sẽ thấy nơi không được cô nương bên nơi có hiện ở hiện cả tham bờ ao thị dê riệp chầm phơi ra ở có bờ đi phục tham chầm nòng nương một để con trai li cam mà có ai nương về sông tuỳnh tê bờ đi phục phong hình hơi tập sầm bát oai đã biết đôi khi chẳng nói tiền đã biết đôi cao sẽ dễ thầy già sẽ đây cũng nặng nhưng miền chậm năng thấy việc bản này tiệt cao sẽ dễ thấy mình ban tình chuyện pi rừng rụp riêng pi ca mình lọ ai nô tê tham đà bản tế ai là ly sắc nè ai bình tu lô lô sẽ ai sò tiền nè nè ai là lý sạ nâng khăn ông cầm nạy ớt quạt nâng quạt quạt khlây chương mà khang nộp hò ấy đây cũng ngay nóng cuốn phân nê ớt xa mai khăn nê tê tên nè rụp riêng bình lọ tê bắn đê chê sự thầy thông thầy thông rồi chân tớ quạt ớt trom nâng chùm nâng nâng ai nâng nâng để chong bò đẹp hộp xa rá khlêm mà chú chú lộ bà học hai cái đẹp xoay mà tớ rứa gom bình lại chân tớ thằng công ty nâng đã thầm chú chú lộ và học nè chong chong và tôi tới school tới đấy à chùm non nâng chẳng rút vào cõi school say rùi em tiệt nâng công ty đại chẳng và quân gọt xa xua tới tùm râm tới bàn trap tới chọn bảo hộp xa ra nâng và quân thật xong bật áo chạy khí kia sẽ bay mà đón gọt bảo mê tại vô trap xong bật mai ơi nàng anh mà bật ra đó mà vô trọp anh bật xung lót một quần nằm ai thuê rồi tới tìm phát xung rạch máu ai prạc mà mìa sẽ cả tới một quần tự tinh bị xa bộ tại bật tới cái anh có khơi nhá cái xong phát chẳng ai mà mìa sẽ cả tự tinh bị xa mà chẳng ấy riệp chòm ọt hiên bò đi phục nâng nâng tê hề ao nhẹ cầm ra mà nhẹ cầm tới cầm sra mà con gặp bọc nâng tới
អីមជូរហើយមានប្រហុកអីស្រួលដែរណាចូលទៅប្របមាត់ទឹកហើយចូលក្នុងគុំព្រៃទៀតហើយឯងដាក់ហ្នឹងហើយឯងទៅឆ្ងាយទៅទៅឆ្ងាយដេញអ្នកបម្រើទៅឆ្ងាយទៀតទៅហើយគាត់ក៏ចាប់ផ្ដើមបរិភោគស្រាខ្លែមមជូរប្រហុកហ្នឹងតាមចំណងគាត់ទៅតែនិយាយអំពីបិតាបិតាសិទ្ធិហ្នឹងបិតាសិទ្ធិហ្នឹងជាអ្នកធ្វើទានតែធ្វើទានប៉ុន្តែដល់ពេលក្រោយពីអស់ជីវិតទៅទៅកើតជាប្រអិននឹងប្រមោកលៀនទៀតមកកលៀនទៅកើតជាប្រអិនហើយដល់មកកូននេះនេះកូនប្រមោកលៀនទៀតកោសយៈសិទ្ធិហ្នឹងធ្លាប់ជាកូនប្រមោកលៀនពីជាតិមុនហ្នឹងណាហ្នឹងហើយកូននេះអន្តលិសានេះរើរោងទៀនអស់ទៀតរើរោងទៀនដេញអ្នកសោមអីទីម៉ាត់ទីម៉ែងចូលមករស់សុំហៅគេហៅឯងឲ្យដេញវាយអ្នកសំស្មោមនិយាយចោលអីទាំងអស់ហ្នឹងអត់ទេអត់មានឲ្យទេអាណាធ្វើអានឹងស៊ីទៅមកសុំអីអត់បានឲ្យទេអញ្ចឹងទៅបិតានោះដែលបានទៅកើតជាប្រអិនប្រមុខកលៀនកើតជាប្រអិនគេដោយសារការដែលបានធ្វើទៀនហ្នឹងសម្រាប់ជាទៀនរឿយរឿយរាល់ថ្ងៃហ្នឹងត្រួតត្រាពិនិត្យពិចារណាមើលកូនចៅនឹងមានរសាវងតកូលអីដែលជាអ្នកឲ្យទៀនទេមើលទៅឃើញកូននឹងអាក្រក់ជួជាតិមកទម្លាយវងតកូលចោលអញ្ចឹងត្រូវការទូលមានទៀតត្រូវការទូលមានកូននឹងក៏បាននិមិត្តជាមនុស្សម្នាក់មានរូបរាងដូចសិទ្ធិអញ្ចឹងក្លេជើងម្ខាងដៃកងឯងក្នុងគួមភ្នែកខុសគ្នាលៀនម្ខាងភ្នែកឆ្លែម្ខាងអញ្ចឹងទៅរូបរាងដូចគ្នាទៀតហើយស្លៀកពាក់អីហ្នឹងដូចសិទ្ធិដែលគាត់ចេញទៅក្នុងព្រៃតឯងបរិភោគស្រាមជូរលក់ហុកហ្នឹងស្លៀកពាក់អីដូចគ្នាទាំងអស់ចូលមកផ្ទះអញ្ចឹងចូលមកផ្ទះគឺអត់មានអ្នកណាដឹងទេអត់មានអ្នកណាដឹងថាជាប្រអិនទេម្ដងហ្នឹងនិយាយជាមួយប្រពន្ធសិទ្ធិកូនប្រុសកូនស្រីទេសកម្មករអីទាំងអស់ហ្នឹងរួចទៅបានចេញទៅជួបព្រះជាចូលទៅក្នុងនគរជួបព្រះជាថ្វាយបង្គំព្រះជាបកណាហើយពិសេសទូលបង្គំមានទ្រព្យសម្បត្តិប្រមាណ80កោដ្ឋនឹងសុំព្រះជាកណាចាត់ចែងឲ្យគេទៅកើបយកមកដាក់ព្រះជាឃ្លាំងមកទេទ្រព្យសម្បត្តិយើងមានហើយមានច្រើនជាងសិទ្ធិឯងទៀតព្រះជាបរិសេធមិនទទួលយកទ្រព្យសម្បត្តិទេអញ្ចឹងទូលបង្គំចាត់ចែងធ្វើទៀនឯណាចាត់ចែងទ្រព្យសម្បត្តិទូលបង្គំធ្វើទៀនហើយនុកសិទ្ធិឯងចង់ធ្វើទៀនបំពេញបុណ្យកុសលធ្វើទៅធ្វើទ្រព្យសម្បត្តិហ្នឹងទៅព្រះជាអនុញ្ញាតព្រះជាអនុញ្ញាតប្រអិនហ្នឹងមកវិញទៅមកដល់ប្រាប់ប្រពន្ធកូនប្រាប់អីទាំងអស់ឲ្យរៀបចំឲ្យទៀនប្រាប់អ្នកស្រុកអ្នកភូមិអីអីទាំងអស់ឲ្យមកទទួលយកទ្រព្យសម្បត្តិឲ្យទទួលចិត្តឲ្យអ្នកណាយកបានប៉ុណ្ណាយកប៉ុណ្ណឹងសបើមទ្រព្យសម្បត្តិឲ្យបរោះម្នាក់គាត់បានគោរបស់លោកសិទ្ធិម្នឹមរទេសសម្រាប់លោកសិទ្ធិនឹងមួយ
ហើយដាក់រតនៈកែវមណីកែវ7ប្រការអីមានស្រាប់គ្រប់ទាំងដាក់ពេញអតេះបោទៅបោទៅផ្លូវអតេះហ្នឹងវានៅតាមចិត្តគំប្រីដែលលោកសិទ្ធិកំពុងសាស្រារួចទៅគាត់សប្បាយចិត្តគាត់ស្រែកសុំឲ្យលោកសិទ្ធិមានអាយុវែងមើលចុះនេះក៏គោលោកសិទ្ធិធ្លាប់ប្រើរតេះលោកសិទ្ធិទ្រព្យសម្បត្តិលោកសិទ្ធិដាក់ពេញរតេះខ្ញុំមិនដែលបានសម្បត្តិចេះចេះពីម៉ែពីឪពីជីដូនជីតាទេបានមកពីលោកសិទ្ធិពិតប្រកបតែហ្មងសម្ឲ្យលោកសិទ្ធិបានអាយុវែងលោកសិទ្ធិចិត្តល្អណាស់អន្តលីសៈសិទ្ធិនឹងលឺអញ្ចឹងណាណាមកពលនីរៀបរាប់គុណអញល្អអីអើតចេញមកមើលមកឃើញគោក៏រតេះគាត់គាត់ស្ទុះចេញមកចាប់ប្រទេញតេះទៀតណាស្ទុះចេញមកចាប់ទេញតេះបាក់ញាក់បាក់ខ្ញើកមកលឿនដែរណាណាចេញចាប់ទេញតេះបាទស្រីស្ដីថាឲ្យគេមកលួចមកប្លន់ទ្រព្យសម្បត្តិអញចោលលួចប្លន់ទ្រព្យសម្បត្តិអញអ្នកតេះថាស៊ីលោកសិទ្ធិឲ្យយើងណាឯងមកស្អីចាប់ចោលពីតេះចាប់ទេញគាត់ច្រានដួលទៅបោះតេះទៅទៀតលោកសិទ្ធិតាមទៅចាប់អតេះទៀតទាំងស្រីទៀតលើកហ្នឹងអ្នកតេះបិឈប់តេះចុះមកចាប់កបួចសក់ទេញសង្កត់ទៅដីកវែងភិញទៅព្រៃបោះតេះទៅលើកហ្នឹងគាត់ភ័យស្លន់ឆ្លោគាត់ថាចុះនៅផ្ទះអញទ្រព្យសម្បត្តិយ៉ាងម៉េចហើយបាក់ញាក់បាក់ញាក់បាក់ញាក់មកផ្ទះមកដល់ផ្ទះគេពុំឲ្យចាយចាយទ្រព្យទាំងចាយចាយទ្រព្យនិយាយពីប្រអិននោះចាត់ចែងក្នុងការឲ្យទៀតហ្នឹងប្រាប់អ្នកបំរើទាំងអស់ថាបើឃើញអ្នកណារូបរាងដូចយើងចូលមកឆាឆៅវាយទៅណាវាយទៅមានអីមកដល់ទៅតដើមទ្រព្យសម្បត្តិអ្នកស្មោមអ្នកអីអីទាំងអស់ដែលមកទទួលហ្នឹងគេឃើញអ្នកមកឆាឆៅអញ្ចឹងអ្នកហ្នឹងគេចាប់នាំគ្នាណាប់គ្នាចាប់សិទ្ធិមែនទេហ្នឹងឯងកវែងកវាត់ទៅនេះទៅនោះច្រើនចុះច្រើនឡើងគេកំពុងណែបានទ្រព្យសម្បត្តិគេអណោះហានទៅផ្ទះគេរៀងខ្លួនរហូតចូលទៅដល់ក្នុងផ្ទះពួកអ្នកម្រើឃើញមនុស្សមករំខានក្នុងការឲ្យទានរបស់លោកសិទ្ធិអញ្ចឹងមានអីវាយចឹងវាយមែនទៅវាយសិទ្ធិមែនទេហ្នឹងសិទ្ធិហ្នឹងគាត់ការទុកសុខចិត្តគាត់រត់ទីពឹងថាមានអាណាទេមានបរិជាហើយបរិជាអញ្ចឹងគាត់ទ្រាំខ្លួនគាត់ប្រញាប់ទៅកាន់ព្រះជិវាំងទៅកលព្រះជាបបិទ្ធប្រកាសណាហើយពិសេសព្រះអង្គឲ្យគេទៅផ្លន់ទ្រព្យសម្បត្តិទូបង្គំអីមិនទេខ្លាចណាស់ឯងមកសុំយើងដើម្បីថាលោកសិទ្ធិឯងធ្វើទានអីអេទូបង្គំអត់មានបានមកទេអញ្ចឹងសូមឲ្យព្រះរាជាវិនិច្ឆ័យក្នុងរឿងនេះអញ្ចឹងព្រះរាជាក៏ចាត់ចែងឲ្យគេទៅមើលនៅផ្ទះទៅឃើញលោកសិទ្ធិមួយទៀតណាអញ្ចឹងឲ្យគេទៅអញ្ជើញលោកសិទ្ធិនឹងមកប៉ិនណាទៀតអានមកដល់វាដូចគ្នាលោកសិទ្ធិមែនទែនគាត់ថាសូមព្រះរាជាវិនិច្ឆ័យគឺទូបង្គំសិទ្ធិជាម្ចាស់ទ្រព្យព្រះរាជាហើយយើងមើលមិនដឹងទេមិនដឹងណាមួយទេអញ្ចឹងមានតែភិយាបងលោកសិទ្ធិឲ្យភិយាឲ្យគេទៅហៅភិយាមកភិយាមកថានេះសិទ្ធិប្តីខ្ញុំទៅចិត្តប្រអិនបរោយទៅណាទៅចិត្តប្រអិនសិទ្ធិមែនទែនគាត់ភ័យគាត់ស្លន់ស្លោដល់ទៅកូនប្រុសឯណាឪ
ឪឪនឹងប្រអិនដែរចឹងទៅទៅក្បែរទៅក្បែរប្រអិនដែរនិមិត្តជាសិទ្ធិណាអាកូនស្រីក៏អញ្ចឹងកូនប្រុសអញ្ចឹងទាសកម្មកក៏អញ្ចឹងទៀតណាពីព្រោះបានដឹងថាលោកសិទ្ធិថ្ងៃហ្នឹងគាត់បានដល់ស្រាវិសាមកវិញគាត់ស្វាងគាត់គាត់ឲ្យចែកទ្រព្យសម្បត្តិទៅជាទៀននោះដល់អញ្ចឹងទៅក៏ចូលចិត្តព្រោះអ្នកទាំងអស់ហ្នឹងមិនចូលចិត្តរឿងកំណាញ់ហ្នឹងអញ្ចឹងឯណាប្រពន្ធកូនប្រុសកូនស្រីទាសកម្មកអីហ្នឹងអត់មានចូលចិត្តលោកសិទ្ធិដែលគាត់កំណាញ់ទេមិនដឹងធ្វើម៉េចយូរណាស់មកហើយដល់មកឥឡូវហ្នឹងដឹងថាលោកសិទ្ធិនឹងគាត់ឲ្យទៀនវាចូលចិត្តវាសុបាយទាំងអស់គ្នាដល់អញ្ចឹងឲ្យជ្រើសរើសគឺជ្រើសរើសយកអ្នកឲ្យទៀនហ្នឹងហើយរូបដូចគ្នាអីក៏ដោយមិនបានដឹងពិតប្រាកដទេប៉ុន្តែជ្រើសរើសយកអ្នកចិត្តល្អប្រពន្ធក៏អញ្ចឹងកូនប្រុសកូនស្រីក៏អញ្ចឹងអ្នកបម្រើក៏អញ្ចឹងដល់អញ្ចឹងទៅសិទ្ធិហ្នឹងគាត់កាត់រោនឹកទៅគាត់ឃើញមានតែជាងកាត់សក់ឯងបើជាងកាត់សក់ហ្នឹងដឹងរឿងអាកម្មាំងរបស់យើងព្រោះនៅក្បាលយើងវាមានពួកហើយយើងតែងតែបិទបាំងរហូតណាមានជាងកាត់សក់អីដឹងណាហើយក្នុងកាលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គចាប់ជាតិជាជាងកាត់សក់របស់សិទ្ធិនឹងណាព្រះបរមពុរិស័ទនេះជាជាងកាត់សក់ហើយអញ្ចឹងទៅទៅអញ្ជើញណាទៅអញ្ជើញជាងកាត់សក់ព្រះបរមពុរិស័ទមកព្រះបរមពុរិស័ទថាទូលបង្គំអាចដឹងកន្លែងអាកំបាំងរបស់លោកសិទ្ធិអញ្ចឹងក៏ទៅវាក្បាលមើលឃើញលោកសិទ្ធិហ្នឹងវាពួកអញ្ចឹងមែនហើយដល់ទៅវាក្បាលប្រអិនដែលនិមិត្តហ្នឹងពួកដែរណាដល់អញ្ចឹងអូទូបង្គំមិនដឹងមួយណាទេវាដូចគ្នាទាំងអស់អញ្ចឹងថាកន្លែងហ្នឹងវាសំខាន់ឥឡូវវាអញ្ចឹងដូចគ្នាណាប្រអិនហ្នឹងដឹងអាកំបាំងអីទាំងអស់និមិត្តឲ្យដូចអញ្ចឹងទៅដល់អញ្ចឹងទៅលោកសិទ្ធិនឹងគាត់អស់សង្ឃឹមគាត់ដួលសន្លប់ទៅដល់សន្លប់ចឹងទៅបានប្រអិននឹងឯងនិមិត្តជាប្រអិនទៅកដាលអាកាសទូលព្រះជាថាយើងមិនមែនជាសិទ្ធិទេគឺជាប្រអិនហើយជាឪរបស់សិទ្ធិនឹងជាអ្នកបានធ្វើទានពីមុនមកបរិច្ចាគទានមិនដាច់រាល់ថ្ងៃទេអស់ជីវិតទៅបានមកជាប្រអិននឹងហើយមកនេះមកទូលមានកូនហ្នឹងហើយប្រពន្ធដឹងថាអូនេះប្តីមែនតែនហើយឪមែនតែនហើយក៏ប្រញាប់ប្រញាប់យកទឹកយកអីមកស្រោចសាឡាប់មុខសាឡាប់អីទៅភ្ញាក់ដឹងខ្លួនឡើងឃើញប្រអិនអញ្ចឹងក៏ថ្លែងបង្គំប្រអិនដែរណាមិនដែលឃើញប្រអិនឃើញប្រអិនអស់ចាងនៅក្រៅអាកាសថ្លែងបង្គំប្រអិនបានប្រអិនថាយើងហ្នឹងគឺជាឪរបស់អ្នកឯងណាដែលយើងបានមកជាប្រអិនហ្នឹងគឺដោយសារយើងបានធ្វើទានមិនមែនកំណាញ់ដោយអ្នកឯងអញ្ចឹងទេហើយទ្រព្យសម្បត្តិទាំងអស់ហ្នឹងមិនមែនរបស់អ្នកឯងទេណាជារបស់យើងតាគឺរបស់បិតាមកតាទ្រព្យសម្បត្តិហ្នឹងបិតាមកចាត់ចែងហ្នឹងគឺអត់មានប្រព្រឹត្តទៅនៅក្នុងរឿងដណ្ដើមយកទ្រព្យសម្បត្តិរបស់សិទ្ធិទេទ្រព្យសម្បត្តិហ្នឹងគឺប្រអិនហ្នឹងបញ្ជាក់ថាជាសម្បត្តិរបស់យើងទេហើយតទៅមុខទៀតបើអ្នកឯងមិនចាត់ចែងធ្វើទានឲ្យដល់ស្មោមយាចកទាំងឡាយទាំងពួងទេយើងនឹងធ្វើទ្រព្យសម្បត្តិនឹងឲ្យវិនាសទាំងអស់អត់ឲ្យមានសល់ទេឥឡូវនៅសល់ខ្លះអ្នកឯងចាត់ចែងរៀបចំឲ្យទានដូចយើងដែលបានធ្វើពីមុនមកអញ្ចឹងហើយបើអ្នកឯងនៅតែចេះរឹងរូសតំបងពេជ្ររបស់យើងនឹងវាយសម្លាប់អ្នកឯងគម្រាមកូនអញ្ចឹងណា
រួចទៅក៏បានសម្ដែងទៅធัวទៅព្រះមហាមុគលិនសម្ដែងទៅធัวក្នុងភាពជាព្រះឥន្ទ្រនៅកណ្ដាលអាកាសហ្នឹងឲ្យដល់ពពួកមហាជនតរេជាអីហ្នឹងរហូតដល់កោតនឹងឯងមានចិត្តជ្រះថ្លាធ្វើទានឲ្យរសាសិលទៀតក្រោយពីអស់ជីវិតបានទៅកាន់ទេវលោកឧបនិស្ស័យកំណាញ់នៅមែនទាំងលះអត់បានទេគេណាលះអត់បានទេមកជាកោជាយៈសិទ្ធិឲ្យនៅតែកំណាញ់ទៀតនឹងបានព្រះរាមាធិបព្រះអង្គសម្ដែងនៅក្នុងវិជាដកហ្នឹងព្រះអង្គសម្ដែងប្រអិនហ្នឹងគឺជាប្រមុខកលៀនមិនមែនទៅតែជួយកោជាយៈសិទ្ធិក្នុងជាតិនេះទេធ្លាប់បានជួយតាំងតែពីជាតិមុនមកដល់ជួយអញ្ចឹងណាហើយអន្តលិសអន្តលិសសិទ្ធិហ្នឹងគឺបានមកជាកោជាយៈសិទ្ធិនឹងឯងហើយព្រះរាជាបានមកជាអនន្តដែរព្រះរាមាព្រះអង្គទ្រង់ជាកោព្រះអង្គសម្ដែងជាដកហ្នឹងហើយជាកាត់សក់ហ្នឹងគឺតថាគាត់នឹងព្រះអង្គសម្ដែងជាដកហ្នឹងឯងដូច្នេះសេចក្តីនៃជាដកហ្នឹងប៉ុណ្ណឹងតែហើយយើងសិក្សាទៅនៅក្នុងតែគេថាធម្មបទហ្នឹងសំខាន់ណាស់ដើម្បីជាព្រះធម៌ដែលសម្រាប់អប់រំដល់ចរិយាការប្រព្រឹត្តរបស់ពុទ្ធបរិស័ទយើងទាំងចឹងជាពិសេសគឺថាសម្រាប់បព្វជិតតគាថាមួយនេះសំខាន់ណាស់ណាព្រោះបព្វជិតកាលណាបើប្រព្រឹត្តល្អតាមធម៌តាមវិន័យដូចសេចក្តីក្នុងតគាថាគឺថាមិនបានធ្វើសទ្ធាឲ្យគេធ្លាក់ចុះទេមិនត្រុសតកូលគឺមិនបានធ្វើសទ្ធារបស់តកូលកហបតីអ្នកស្រុកអ្នកភូមិអីហ្នឹងឲ្យវិនិច្ឆ័យទេគឺឈ្មោះថាមិនត្រុសតកូលហើយមិនញ៉ាំងភោគៈឲ្យគេវិនិច្ឆ័យទេហ្នឹងក្នុងភាពជាបព្វជិតហ្នឹងប្រព្រឹត្តទៅតាមធម៌តាមវិន័យគឺធ្វើខ្លួនឲ្យគេចិញ្ចឹមបានដោយងាយទៀតណាសុភរតាហ្នឹងគឺថាធ្វើខ្លួនឲ្យគេចិញ្ចឹមបានដោយងាយមិនមែនទុព្ភរតាធ្វើខ្លួនឲ្យគេចិញ្ចឹមបានដោយក្រទេហ្នឹងយកគុណធម៌ជាសំខាន់ក្នុងជីវិតមិនយកលៀបយកយោឬក៏ថាឃើញសម្បត្តិក្នុងលោកនេះដែលខ្លួនគួរតែចាប់យកគួរតែប្រកបយ៉ាងណាមួយជាសំខាន់ក្នុងជីវិតទេយកគុណធម៌អាយុសិក្ដីសុខដែលវាកន្លងផុតពីកាមសុខនឹងជាសំខាន់រហូតដល់ទៅនៃកាមសុខនឹងឯងឬក៏ថានិរាមិសសុខក្ដីសុខដែលប្រសិទ្ធនៅអមិសដែលសុខក្នុងនៃកាមនឹងជាសំខាន់ក្នុងជីវិតឃើញព្រះមច្ចរិយធម៌នឹងមានតម្លៃដល់អញ្ចឹងទៅគឺអាចប្រព្រឹត្តបានល្អបានទៅពេលហើយញ៉ាំងសិក្ដីជ្រះថ្លារបស់ទេយុទេការបាសបាសការនឹងរឹងរិតតែចម្រើនឡើងទាំងនឹងនៅក្នុងសេចក្តីនេះគឺជាការសង្កត់ធ្ងន់មួយនៅលើរឿងបព្វជិតដែលច្រើនដោយការសុំទៀតការសូមការសុំនឹងដែលច្រើនតែធ្វើឲ្យសទ្ធានឹងធ្លាក់ចុះពុទ្ធបរិស័ទនឹងជ្រះថ្លានឹងបព្វជិតជាអ្នកមានវត្តបរិបត្តិល្អមិនប្រាថ្នាច្រើនទៅនៅក្នុងសម្បត្តិក្នុងលោកនេះទេនឹងហើយក្នុងធัวហើយក្នុងវិន័យក៏មានទាំងការសូមនេះបុគ្គលដែលមិនមែនជាញាតិឬបុគ្គលដែលមិនបានប្រវារណានេះអត់មានចិត្តទៅសូមបានទេទាំងគឺទៅសូមគឺត្រូវតោសត្រូវអាបັດណាពេលលើកលែងដូចថាឈឺអីចឹងទៅត្រូវការថ្នាំកែរោគហើយនឹង
រួចសុំញាតមិនបានសុំអ្នកពិបាករណាអត់មានអញ្ចឹងអានឹងអាចសុំអ្នកដតីបានអ្នកដតីមិនធ្លាក់សធាមិនអស់សធាទេព្រោះឈឺហើយក៏សុំឲ្យបានសមគួរអញ្ចឹង